មាគា8ប្រការនៃការដឹកនាំរបស់ព្រះបាទជ័យវរ្ម័នទី7អស្ចារ្យពីក្រុមហ៊ុនហ៊ូជីរាល់អតិថិជនដែលបានទិញគ្រឿងសម្ភារៈសំណង់ពីក្រុមហ៊ុនហ៊ូជីបានទាំងគុណភាពបានទាំងរង្វាន់ព្រះបាទជ័យវរ្ម័នទី7ជាអធិរាជសម័យអង្គរដ៏រុងរឿងរបស់អាណាចក្រខ្មែរយើងគឺជាមនុស្សម្នាក់ដ៏គួរឲ្យគោរពនិងធ្វើជាគំរូព្រះអង្គគឺជាអ្នកក្លាហានអំណត់ព្យាយាមនិងជាក្សត្រប្រកបទៅដោយទស្សពិតរាជធម៌ខាងក្រោមនេះជាមីគា8ប្រការនៃការដឹកនាំរបស់ព្រះបាទជ័យវរ្ម័នទី7ទី1ទឹកអម្រែកការចេះថ្លឹងថ្លែងយុត្តិធម៌និងមិនលំអៀងទី2ភ្នែកខ្លែងសម្លឹងមើលគ្រប់ទិសទីនិងគិតវែងឆ្ងាយទី3ស្ងែងរាជប្រកាន់អរិយបទឲ្យគេកោតគោរពស្ងប់ស្ងែងទី4សំដីអេសូសំដីតឹបសំដីពិតទៀងត្រង់សំដីជាអ្នកដឹកនាំទី5ធ្ងោព្រះអិនយល់ដឹងសុខទុក្ខនិងខ្វល់ខ្វាយជានិច្ចចំពោះប្រជារាស្ត្រទី6សុបិនសួរសម្រេចឲ្យបានរាល់បំណងប្រាថ្នារបស់ប្រជារាស្ត្រទី7ខួរទន់សាយភាពឆ្លាតវៃដោះស្រាយវិបត្តិដោយសន្តិវិធីនិងទី8សប្បាយស្រមោចប្រជារាស្ត្រសម្បូរសប្បាយនគររុងរឿងអស្ចារ្យពីក្រុមហ៊ុនហ៊ូជីរាល់អតិថិជនដែលបានទិញគ្រឿងសម្ភារៈសំណង់ពីក្រុមហ៊ុនហ៊ូជីបានទាំងគុណភាពបានទាំងរង្វាន់